ចំណោទនៅក្នុងមណ្ឌលបោះឆ្នោតមួយកន្លែងមានអ្នកចុះឈ្មោះបោះឆ្នោត8500នាក់ហើយនៅថ្ងៃបោះឆ្នោតមាន5%នៃអ្នកដែលបានចុះឈ្មោះបោះឆ្នោតមិនមកបោះឆ្នោតបាទគណនាចំនួនមនុស្សដែលបានមកបោះឆ្នោតបាទអញ្ចឹងយើងមើលប្រធានឡើងវិញគេថានៅមណ្ឌលបោះឆ្នោតហ្នឹងមានអ្នកចុះឈ្មោះបោះឆ្នោតសរុប8500នៅដល់ថ្ងៃបោះឆ្នោតមាន5%មិនមកបោះឆ្នោតទេបាទគេសួរឲ្យយើងរកចំនួនមនុស្សដែលបានមកបោះឆ្នោតបាទតើយើងត្រូវធ្វើដូចម្តេចអញ្ចឹងចំណោទនេះគឺយើងអាចធ្វើបានពីរវិធីបាទទី1គឺយើងរកភាគរយរកភាគរយអ្នកដែលបានមកបោះឆ្នោតពេលដែលយើងរកភាគរយគឺយើងរក100%ដក5%ដែលមិនមកនេះ100%ណែណា100%មានន័យថា8500នាក់នេះគឺស្មើនឹង100%តោះនេះអញ្ចឹងដកនឹងអាមិនមក5%ចាញ់នឹងសល់ប៉ុន្មាននឹងសល់95អញ្ចឹងយក95នៃអានេះមកនោះនឹងឃើញចម្លើយឬក៏វិធីមួយទៀតគឺយើងរកចំនួនមនុស្សដែលមិនមកបោះឆ្នោតតាមរយៈ5%នៃចំនួនសរុបនេះតោះនេះបាទបន្ទាប់មកយកចំនួនដែលយើងឃើញយកចំនួនសរុបនេះដកចំនួនមនុស្សដែល5%នឹងចេញមកក៏ឃើញចម្លើយដែរតោះអញ្ចឹងយើងរកតាមនេះតែម្ដងរកចំនួនមនុស្សតាមរយៈ5%នេះតែម្ដងតោះទី1យើងរកអីសិនរកចំនួនមនុស្សមិនមកបោះឆ្នោតបាទអញ្ចឹងគេប្រាប់ថា5%មិនមកបោះឆ្នោតទេ5%នៃអ្នកចុះឈ្មោះសរុបនេះអញ្ចឹងយើងបានអីគេ5%គឺយើងអាចសរសេរបាន5ភាគ1ភាគ100គុណនឹងនេះ8500នាក់តើស្មើប៉ុន្មានជាងនេះយើងសម្រួលចោលនេះសម្រួល0វត្តចោលមកអានេះមួយយើងមិនបាច់ចែកក៏បានដែរដដែលទេអញ្ចឹងយក5គុណនឹង85យើងគុណយកតែម្ដងបាទ5 5ដង20 25សេលេខ5 20ត្រាទុក2 5 8ដង40 40បូក2 42បាទ42នាក់អញ្ចឹង5%នៃ8500គឺស្មើនឹង425នាក់អញ្ចឹងយើងយកចំនួនសរុបដកចំនួនអ្នកមិនមកចាញ់នោះនឹងឃើញចំនួនដែលអ្នកមកបោះឆ្នោតបាទអញ្ចឹងយើងចាប់ដើមនេះគណនាចំនួនមនុស្សដែលបានមកបោះឆ្នោតបាទគឺយើងយក8500នាក់ដកនេះដក425នាក់ចេញមកស្មើប៉ុន្មានអញ្ចឹងយើងគិតមក8500ដក425បាទចានេះយើងខ្ចីពី0 0ខ្ចីតមកដល់5ចានេះសល់4អានេះខ្ចីមកឡើង10 10ខ្ចីតចានេះសល់9អានេះឡើង10បាទ10ដក5នៅសល់5 9ដក2នៅសល់5 7 4ដក4នៅសល់0 8អត់ងាយដកទុំនេះអញ្ចឹងយើងបាន8075នាក់ បាទអញ្ចឹងចំនួនមនុស្សដែលបានមកបោះឆ្នោតគឺ8075នាក់តោះអញ្ចឹងយើងដាក់ឆ្លើយថាមកលោកគ្រូលសេកើតដោយសារអស់ក្តារខៀនសរសេរយើងដាក់ឆ្លើយថាចំនួនមនុស្សដែលបានមកបោះឆ្នោតគឺ8075នាក់។